បាទថ្ងៃនេះយើងមានកិត្តិយសយ៉ាងខ្លាំងបាទហ្នឹងហើយដែលមានបងស្រីម្នាក់ជនជាតិបារាំងហ្នឹងហើយគាត់ជាអ្នកស្រាវជ្រាវផ្នែកការតាក់ទងនឹងកដោហ្នឹងណាហ្នឹងហើយគាត់បានមកសិក្សាដល់កថារបស់យើងហ្នឹងហើយដើម្បីស្វែងយល់ការចិញ្ចឹមការហូបការលក់កាដូហ្នឹងហើយហើយការលូតលាស់របស់កដោហ្នឹងមិនមិនចឹងហ្នឹងហើយហើយក៏មានកិត្តិយសណាស់ហ្នឹងហើយដែលគាត់បានមកសិក្សាដល់កន្លែងយើងហើយក៏រីករាយយ៉ាងខ្លាំងបាទហើយយើងក៏ទទួលស្វាគមន៍គាត់ហ្នឹងហើយអូខេបាទយើងទៅជួបគាត់ទាំងអស់គ្នាជម្រាបសួរឈ្មោះអីដែរខ្ញុំឈ្មោះមារីយ៉ាមមារីយ៉ាមមារីយ៉ាមដូចនេះមារីយ៉ាមអូមារីយ៉ាមមារីយ៉ាមខ្ញុំជាអ្នកសាស្ត្រាជ្រាវអ្នកសាស្ត្រាជ្រាវចាអូហើយសាស្ត្រាជ្រាវតាក់ទងនឹងតែខ្ញុំសាត់កំដលសាត់កំដលចាខ្ញុំចង់ដឹងថាប្រជាជនខ្មែរវិញជាមួយសាត់កំដលអូចាអត់ទៅហូបអត់ហូបសាច់ដាល់ចាចាហូបធ្លាប់ធ្លាប់ហូបអត់ចាខ្ញុំហ៎អត់ទេអូអត់អត់ទេហូបសាច់ទេចាខ្ញុំអត់ហូបសាច់អត់ហូបសាច់គ្រប់មុខចាគ្រប់មុខអូចាឆ្នេខ្ញុំអត់ហូបកំដលដែរអូហេតុហេតុអីបានមិនហូបសាច់អត់ព្រោះអានងគឺខ្ញុំពេកវិញខ្ញុំអត់ចូលចិត្តខ្ញុំអត់ចូលចិត្តសាច់ហូបហូបតែបន្លែចាបន្លែវិញពងពងមាន់ពងជាប៉ុន្តែខ្ញុំអូហូបហូបហូបពងហូបពងអូចាខ្ញុំបានឃើញតាមអ៊ីនធឺណិតឃើញឃើញខ្ញុំនឹងតាមរយៈអ៊ីនធឺណិត YouTube ចា YouTube វីដេអូរបស់បងនឹងខ្ញុំបានគេថាអូឡាពីព្រោះអត់មានកាច់ឈឹមឈឹមកណ្ដុលឆាននៅប្រទេសកម្ពុជាខ្ញុំបានអូខេខ្ញុំចង់ហើយមកពីប្រទេសអីដែរខ្ញុំមកពីប្រទេសបារាំងប្រទេសបារាំងចាមកប្រទេសខ្មែរប៉ុន្មានឆ្នាំហើយ4ឆ្នាំ4ឆ្នាំចាអូនិយាយច្បាស់ហើយនិយាយខ្មែរឡើងច្បាស់ហើយអរគុណខ្ញុំរៀនខ្មែរមករៀនខ្មែរចាចារៀននិយាយគោលបំណងមកប្រទេសខ្មែរនឹងដើម្បីសិក្សាពីការចាចិញ្ចឹមសត្វចាទាក់ទងនឹងសត្វចាទាក់ទងសត្វនឹងមនុស្សវិញជាមួយសត្វអូចាព្រោះនៅប្រទេសកម្ពុជានិងនៅប្រទេសតៃនៅប្រទេសឡាវប្រជាជនត្រាប់ហូបសាច់កំដលនិងប្រមាញ់សាច់កំដលដែររួដាក់អង្គាតាមស្រែចាតាមស្រែចាខ្ញុំចង់ចាដូច្នេះខ្ញុំចង់ចាដឹងថាកដោនឹងវាមិនខ្លះឲ្យមនុស្សហូបកដោលឯម៉េចហើយនៅជាមួយកដោមិនខ្លះចាអូโอเคអរគុណច្រើនមានអីផ្ដាំផ្ញើទៅអ្នកមើលអត់អីគេមានអីផ្ដាំផ្ញើទៅអ្នកមើលចង់និយាយថាម៉េចខ្លះតែចង់និយាយថាចង់ប្រាប់មិនថាមកដល់កន្លែងចឹងកដោអញ្ចឹងមានអារម្មណ៍មិនដែរចាមានអារម្មណ៍មិនដែរខ្ញុំសប្បាយមែនសប្បាយចិត្តអូខេអរគុណច្រើនចឹងបើបើដោយសារគាត់អត់ស្ូវដោយសារនិយាយខ្មែរដែរគាត់ស្ដាប់បានទាំងអស់ប៉ុន្តែគាត់ថាគាត់ពេលគាត់និយាយមកអត់ស្ូវច្បាស់ហ្នឹងតែអរគុណច្រើនដែលនិយាយភាសាខ្មែរបានច្បាស់ដល់ប៉ុណ្្នឹងអរគុណច្រើនដែលនិយាយលា